इदं खोपनभिक्खवे दुःखं मरिय सत्यम् ខ្ញុំចង់សួរថាពេលដែលយើងទៅថ្វាយគុំដែលមានអ្នកឈឺអីចឹងហើយចឹងនាំគ្នានឹងទៅថ្វាយគុំព្រះនមស្ការគុណរតនត្រ័យដើម្បីជួយដល់អ្នកជំងឺនឹងឲ្យអ្នកជំងឺនឹងបានស្ដាប់ធម៌អញ្ចឹងមុននឹងស្លាប់អីចឹងហើយខ្ញុំមានចំណល់ត្រង់ថាលោកតាអាចារ្យលោកឲ្យអ្នកជំងឺនឹងសម្រាប់នៅលើក្រែហើយចំណែកដែលយើងអ្នកថ្វាយគុំនឹងយើងនៅក្រោមតើមានទោសដែរឬក៏យ៉ាងម៉េចហើយខុសទោះអីយ៉ាងម៉េចសូមឲ្យលោកគ្រូជួយបញ្ជាក់ផងព្រោះខ្ញុំមានការងឿងឆ្ងល់នឹងយូរហើយតែតែមិនចូលចាអញ្ចឹងសូមឲ្យលោកគ្រូជួយបំភ្លឺដល់យើងខ្ញុំផងនិងខ្ញុំសូមអរយោបល់ឲ្យខ្ញុំសូមជម្រាបលាអរគុណអ្នកមីងជម្រាបលាសុខភាពល្អសំណាងល្អចាអរគុណនៃការចូលរួមសាកសួរសំណួរមកកាន់កម្មវិធីកណាសូមភ្ជាប់ទៅលោកម្ចាស់គ្រូតែម្ដងកណាសូមអ្នកមាសការថ្វាយបង្គំលោកម្ចាស់គ្រូក៏សាធុពេលមានមនុស្សឈឺហើយយើងនាំគ្នាទៅនមស្ការសូត្រធម៌អាចឹងទៅដើម្បីជាការដាស់តឿនគាត់ឲ្យគាត់នឹករលឹកបុណ្យកុសលចឹងទៅគាត់ប៉ុន្តែអ្នកជំងឺនឹងនៅលើក្រែហើយយើងអង្គុយនៅខាងក្រោមតើអ្នកជំងឺនឹងមានទោសទេអ្នកសូត្រនឹងមានទោសទេយើងត្រូវយល់ថាទោសគឺកើតអំពីអកុសលចិត្តទោសកើតអំពីចេតនាអាក្រក់នៅក្នុងចិត្តរបស់យើងរឿងខ្ពស់រឿងទាបនេះវាមិនមែនជាទោសនៅក្នុងនឹងទេដូចអ្នកខ្លះថាខណៈពាក់មួកនឹងមានបាបដែរថាវាមានបាបអីក្នុងមួកហ្នឹងជាមួយប្រសងមួយអីវាមានបាបក្នុងមួកទេប៉ិនមើលចិត្តយើងដូចជានៅក្នុងសិក្ខាបទផ្សេងនៅក្នុងសិក្ខីយវត្តចឹងហេតុអីបានជាព្រះអង្គមិនអនុញ្ញាតឲ្យភិក្ខុសម្ដែងធម៌ដល់អ្នកស្ដាប់ពាក់មួកឬក៏ជួតក្បាលបាំងឆាត់មនុស្សសាមញ្ញធម្មតាណាព្រះអង្គមិនឲ្យសម្ដែងធម៌ចំពោះមនុស្សអញ្ចឹងឯងមិនបានអញ្ចឹងថាមកអំពីរបៀបរស់នៅរបស់មនុស្សរៀបចំប្រពៃណីរបស់មនុស្សនឹងគឺគេសម្គាល់ថាការដោះមួកនៅពេលដែលជួបព្រះសង្ឃឬក៏ជួបចាស់ព្រឹទ្ធាចារ្យគឺជាកិច្ចគួរសមរបស់មនុស្សណាដោះឆាត់ហើយដល់ពេលជួបព្រះសង្ឃជួបអីនៅតែពាក់មួកនៅតែស្អីហ្នឹងនៅក្នុងការសម្គាល់របស់យើងដឹងហើយថាវាមិនសមថាមិនទន់ភ្លន់ឬក៏ឆ្លើយអីចឹងទៅប៉ុន្តែសួរថាបាបហ្នឹងវានៅមួកហ្នឹងហ៎បាបហ្នឹងវានៅឆាត់ហ្នឹងថាអត់ទេរឿងវាទៅជាទោសហ្នឹងគឺរឿងដែលមិនគោរពនឹងឯងអញ្ចឹងនៅក្នុងសិក្ខីយវត្តរឿងខ្ពស់ទៀតហ្នឹងព្រះអង្គសម្ដែងដែរថាភិក្ខុមិនក៏បីសម្ដែងធัวដល់មនុស្សគ្មានជំងឺអង្គុយខ្ពស់ជាងនៅណាអង្គុយខ្ពស់ជាងហើយអត់ជំងឺព្រះអង្គមិនឲ្យសម្ដែងទេពីព្រោះអីពីព្រោះអ្នកហ្នឹងវាអត់គោរពអ្នកសម្ដែងទុកឲ្យអ្នកសម្ដែងហ្នឹងអង្គុយទៀបជាងមិនបានមិនសម្ដែងដល់មនុស្សនៅលើយានអត់ឈឺមនុស្សនៅលើយាននៅលើរថយន្តនៅលើរាជរថអីចឹងទៅហើយអ្នកសម្ដែងនៅខាងក្រោមព្រះអង្គមិនឲ្យសម្ដែងទេភិក្ខុណាសម្ដែងត្រូវបាត់ទុកគាត់ថាម៉េចអញ្ចឹងបាបវាមាននៅលើអតេះហ្នឹងអីថាវាមិនមែននៅលើអតេះទេគឺអ្នកនោះវាអត់គោរពអ្នកសម្ដែងអញ្ចឹងបានព្រះអង្គមិនឲ្យសម្ដែងភិក្ខុមិនក៏បីសម្ដែងធម៌ដល់មនុស្សគ្មានជំងឺជួតក្បាលឬក៏ពាក់មួកហ្នឹងឯងមិនបានមកឲ្យសម្ដែងដល់មនុស្សពាក់មួកឬក៏ជួតក្បាលហ្នឹងថាមកពីនៅហ្នឹងវាអត់មានគោរពអ្នកសម្ដែងអត់មានគោរពពាក្យពោលហ្នឹងបាបវាមិនមែននៅមួកហ្នឹងទេមួកហ្នឹងទៅនៅណាក៏វាមិនចេះប្រកែកដែរប៉ុន្តែនិយាយពីអាការៈដែលគេគោរពនឹងចឹងនឹងអ្នកអត់ជំងឺក៏ប៉ុន្តែបើអ្នកឈឺវិញឧទាហរណ៍ថាក្បាលគាត់កើតដំបៅដោះមួកចេញទៅដោះឈ្នួតចេញទៅរុយវារោមចឹងណានឹងអត់អីទេសំដែងចោះពីព្រោះគាត់មិនដោះនេះមិនមែនមកពីរឿងឆ្លើយទេមកពីមានជំងឺជាហេតុអ្នកជំងឺចឹងដែរអ្នកនៅលើយានចឹងដែរបើសិនជាមានឧទាហរណ៍ថាគាត់កំពុងតែដឹកអ្នកជំងឺទៅពេទ្យទៅព្យាបាលចឹងឬក៏ទៅទីឆ្ងាយណាមួយគាត់ចុះពីយានអត់កើតគាត់នៅលើយានលោកនៅណ្ដីហ្នឹងលោកសំដែងធัวបានសំខាន់ទៅលើចិត្តអ្នកស្ដាប់ហ្នឹងបើគាត់គាត់ចុះហើយប៉ុន្តែគាត់ឈឺឃើញទេរឿងខ្ពស់ទាបហ្នឹងអង្គុយលើខ្ពស់ទាបហ្នឹងចឹងដែរ
ហើយមិនអ្នកណាទេគឺព្រះសម្មាសម្ពុទ្ធនឹងតែម្ដងពេលដែលពោតៈកតៈទេសធេរៈលោកអពាតនោះគឺពេលនោះខ្លួនរបស់លោកនឹងពងបែកពេញខ្លួនស្អុយពេញខ្លួននោះបែកទៅដល់ឆ្អឹងទៅទៀតជំងឺនឹងជំងឺអាក្រក់អាក្រៃភិក្ខុអ្នកថែនឹងល្មមនៅថែដល់ស្អុយខ្លាំងពេកគេរត់ចោលអស់ព្រះសម្មាសម្ពុទ្ធនិមន្តទៅមើលខ្លួនឯងបាទអស្ចារ្យណាស់កន្លែងហ្នឹងគួរឲ្យជ្រះថ្លាមែនទែនក្នុងនាមព្រះអង្គជាព្រះសម្មាសម្ពុទ្ធជាសាស្តាចារ្យនៃទេវតានិងមនុស្សប៉ុន្តែព្រះអង្គអនុគ្រោះសត្វលោកចឹងព្រះអង្គទៅចាប់យកជីវរទៅប្រឡាក់ដោយឈាមដោយអីហ្នឹងយកមកបោកខ្លួនឯងមិនព្រះអនន្តសវ៉ាទៅថ្វាយបង្គំព្រះអង្គសូមឲ្យព្រះអង្គមានប្រតិខ្វល់ខ្វាយតិចចុះទុកឲ្យខ្ញុំព្រះអង្គអ្នកធ្វើហើយបានព្រះអង្គឲ្យអនន្តយកទឹកក្តៅទឹកអីមកហើយព្រះអង្គផ្ដិតដោយខ្លួនព្រះអង្គឯងយកទឹកក្តៅអ៊ុនហ្នឹងមកលាងជំរះកាយលោកហ្នឹងយកដេញកណាត់នោះមកផ្ដិតឲ្យវាស្ងួតដេញខ្ទុះនៅខ្លួនហ្នឹងហើយភិក្ខុហ្នឹងសឹងលើក្រែបាទហើយព្រះសម្មាសម្ពុទ្ធព្រះអង្គឈរដៃអត់ទាំងមានកន្លែងអង្គុយផងឃើញទេព្រះអង្គឈរសំដែងធម៌ទ្រង់ឈរសំដែងធម៌អញ្ចឹងដូចអាត្មាថាខាងដើមមកថាបាបវាមិនមែនរឿងខ្ពស់រឿងទាបទេសំខាន់គឺអ្នកស្ដាប់នោះបងអោនចិត្តមិនហើយព្រះអង្គអនុគ្រោះណាបើគាត់ឈឺគាត់ចុះមកបង្កើតឲ្យធ្វើមិនអញ្ចឹងមិនយើងអត់យល់ចំណុចហ្នឹងកាលដែលអាត្មាទៅណាទៅអូស្ត្រាលីឯងមិនដឹងទេញាតិញោមគាត់មានបញ្ហាជង្គង់អីហ្នឹងពេលអាត្មាទៅគាត់ថាអូយមិនទៅដល់អង្គុយលើកៅអីតែឯងអីចឹងទៅខ្លាចបាបឃើញទេមកពីអត់យល់រឿងអង្គុយខ្ពស់ដោយសារតែឈឺគ្មានបាបអីទេតែបើថាយើងអត់ឈឺផងយើងទៅអង្គុយខ្ពស់ជាងអាហ្នឹងដែលជាការមិនគោរពអ្នកសម្ដែងតែប៉ុណ្ណឹងឯងព្រោះអ្នកសម្ដែងហ្នឹងចាត់ទុកថាដូចជាគ្រូចឹងគ្រូគឺត្រូវតែកាន់យកអាសនៈស្រួលជាងខ្ពស់ជាងធម្មតាអញ្ចឹងណាមើលដូចជារឿងស្ដេចចន្ទបជោតហើយនឹងប្របាទឧទែនអញ្ចឹងសូម្បីប្របាទឧទែនជាឆ្លើយសឹកដែលព្រះរាជាប្របាទឧទែននឹងចាប់បានហើយចង់រៀនមុនមកតម្រៃពីប្របាទឧទែនហ្នឹងសុំរៀនអញ្ចឹងតែសុំរៀនត្រូវធ្វើសាសត្រូវទៅអង្គុយទៀបជាងឃើញទេនឹងអញ្ចឹងសរុបសេចក្តីមកវិញចំពោះសំណួររបស់ញោមថាបើឈឺមែននៅខ្ពស់ជាងក៏បានបើឈឺក្បាលដោះទៅរុយនឹងវារោមក្បាលមិនបាច់ដោះក៏បានឈឺជើងដោះស្បែកជើងស្មៅវាចាក់ជើងស្ដាប់ទាំងពាក់ស្បែកជើងក៏បានណាប៉ុន្តែបើអត់ឈឺទេពាក់ស្បែកជើងព្រះអង្គឲ្យសម្ដែងទេវិខណាសម្ដែងត្រូវបាត់ទុកគាត់សរុបមកវិញគឺឲ្យគោរពអ្នកសម្ដែងតែប៉ុណ្្នឹងឯងកាលណាស្ដាប់ដោយមិនគោរពមានន័យថាស្ដាប់វាមិនបានយកចិត្តទុកដាក់ហើយអញ្ចឹងទៅអាចចិត្តមានអ្នកហ្នឹងវាកើតគឺមិនសូវបានល្អទេបាំងឆាត់អីហ្នឹងពាក់ស្បែកជើងឬក៏យើងដើរក្នុងផ្លូវហើយអ្នកសម្ដែងនៅក្រៅផ្លូវក៏មិនឲ្យសម្ដែងដែរបើអត់ឈឺតែបើឈឺតណាតំណឹងទៅនៅណានៅហ្នឹងទៅអត់ប្រកាន់ទេកុំពិបាកស្រីទាំងឡាយអើយកុំភ្លេចឡើយផ្លូវល្អគឺធម៌ព្រះពុទ្ធប្រសើរផុតលោក